¡Gracias!
ញាក់បោកហើយគេជួយជើងរបស់សូកានជួយស្នាមរបស់សេខំសងវិញដល់ក្រោមរបស់សេខំលូបីបីឡាមកពីសេខំបាទបាទដល់ពីបណ្ដៃបាញ់មិននេះបាទមិនជាបញ្ហាទេសម្រាប់សូកានជឿណាស់នោះប្រចាំលូបីទៅទឹកមួយនេះដល់ក្រោមកពីសេខំចូលតែរបស់សេខំបណ្ដៃវិញតាមរបស់សេខំពេញពេញលូបានដៃវិញវត្តមួយបាទពីសេខំចាប់មួយជើងទៀតរបស់សេខំចាប់ទឹកទី2ហើយអង្គសាសនារបស់សេខំញាក់ដល់មករៀបខ្លួនតោកន្លែងនេះជុំគុំរបស់សេខំជុំគុំសេខំហាក់នឹងមិនទៅចាប់កាច់លោកអញ្ញាកណ្ដាសេនប៉ុន្តែបាទចាប់អបាយទៅហើយតាជូបាទពីសេខំបោះចិត្តទល់មួយទៀតអាឡូសេមន្ទេថាអើយទឹកទី3អើយដំណក់ទឹកចុងក្រោយទៅនេះដល់លទ្ធផលតាមជួនសូនដៃរបស់សឿនណាំសេដាក់ទត់ជើងលោកវេសារបស់សេដាក់អើយចុងដៃរបស់សេដាក់គ្រីជួងជុំគុំរបស់សេដាក់ជុំគុំមួយនេះអាយូអាជុំគុំអាឡូញ៉ាក់ណាសេមន្ទេចៅបាទគ្នាកោបកោដោ